ដំបងគាត់ឲ្យមើលអត់ដឹងថាត្រូវម៉ានទេទាំងយាយគាត់មើលអត់សូវច្បាស់បងដល់ពេលគាត់ទៅបើកទ្វារបន្ទប់ខ្ញុំសួរខ្ញុំទៅគាត់សួរខ្ញុំថានឹងត្រូវរង្វាន់ឲ្យម៉ានអញ្ចឹងដំបងខ្ញុំមើលឃើញ88ដុល្លារដល់ពេលខ្ញុំចេញមកក្រៅដោយសារក្នុងបន្ទប់វាអត់បើកភ្លើងដល់ពេលចេញមកក្រៅទៅឃើញ888ដុល្លារក៏ក៏រៀងភ្ញាក់ដែរថាទៅមាត់អីគាត់ថាអើយតាត្រូវ888ដុល្លារអារម្មណ៍សប្បាយសប្បាយចិត្តខ្លាំងហើយពេលហ្នឹងហើយនិយាយទៅចង់ស្រែកចង់អត់ទេព្រោះវានឹកស្មានដល់ថាអើយត្រូវដល់ប៉ុណ្ណឹងបងធ្លាប់តែឃើញក្នុងទូរស័ព្ទហ៎ហើយណាមួយអើយនិយាយចំមកទៅកុំក៏គាត់អត់សូវជឿខាងហ្នឹងដែរដល់ពេលអញ្ចឹងទៅគាត់ត្រូវខ្លួនគាត់តអញ្ចឹងទៅបានគាត់ថាអញ្ចឹងបានវាមានមែនអញ្ចឹងណាដល់ បាទសួរមួយទៀតថារង្វាន់ហ្នឹងប៊ូស្រងមានមានការជារៀបចំថាដាក់ឲ្យត្រូវតែគ្នាឯងឬមួយក៏មិនដែរ អត់ទេបងអត់ទេនេះខ្ញុំអ្នកតាមខេត្តធម្មតាហ្នឹងហើយកងខ្ញុំគាត់អត់មានអីត្រូវឲ្យជាដាក់តាមគ្នាអីផងគាត់អ្នកស្រែចម្ការចំកូនចាំអីធម្មតាហើយកម្រងហ្នឹងគាត់ក៏អត់មានអីត្រូវតែផឹកថាចង់បានត្រូវដែរបងព្រោះគាត់ផឹកទៅគាត់ឲ្យគាត់មានកម្លាំងអញ្ចឹងគាត់ឲ្យស្រួលខ្លួនអញ្ចឹងគាត់គាត់ចូលចិត្តហូបអាហ្នឹងអញ្ចឹងហើយឲ្យពេលគាត់មកត្រូវហ្នឹងដូចជាពេលគាត់ទៅជ្រោស្មៅគោគាត់មកវិញគាត់ដាក់មកកំប៉ុងឲ្យមានកម្លាំងអញ្ចឹងដល់ពេលត្រូវត្រូវហ្នឹងក៏គាត់អត់រំភើបដែរដូចខ្ញុំប្រាប់អញ្ចឹងគាត់អត់ដឹងថាត្រូវប៉ុណ្ណឹងទេហ្នឹងហើយគាត់ឃើញលេខ8ហើយដល់ពេលយាយគាត់មើលគាត់ឃើញអាលេខ8ហ្នឹងហើយព្រោះអីគាត់ទៅគាត់គាត់ឃើញតែរង្វាន់ប្រពន្ធល្អគាត់មើលឃើញតែហ្នឹងដល់ពេលគាត់យកទៅសួរខ្ញុំដល់ក្នុងផ្ទះក្នុងបន្ទប់ដល់ពេលខ្ញុំឃើញឡើងវ៉ាវដែរ OK OK។